បាទសូមគោរពជម្រាបសួរលោកកំពុកអ្នកម្ដាយបងប្អូនយើងទាំងអស់គ្នានៅក្នុង Channel Deej មើលទីវីជាទីគោរពស្រឡាញ់ថ្ងៃនេះខ្ញុំបាទសូមធ្វើវីដេអូមួយពិសេសហើយប្លែកចម្លែកអារម្មណ៍បងប្អូនណាខ្ញុំនឹងលើកជាចំណុច3ចំណុចទី1ចែកជូនដល់បងប្អូនអំពីបងប្អូនយើងដែលជាអ្នករបាំឬក៏បងប្អូនអ្នកភ្លេងមិនដឹងតើគាត់អញ្ជើញមកពីណាទេបងប្អូនអើយសំឡេងពិរោះមែនទែនបងប្អូនខ្ញុំធ្លាប់តែស្ដាប់បទគោរពទង់ជាតិគេហៅបទគោរពទង់ជាតិមុនចូលសាលានោះខ្ញុំធ្លាប់តែសូត្រខ្លួនឯងហើយសំឡេងយើងនឹងគឺសរោមកបងប្អូនបាទហើយមួយទៀតធ្លាប់ឮសំឡេងគោរពទង់ជាតិតែបែបចាក់កាសែតក៏ប៉ុន្តែថ្ងៃមួយគឺកាលពីប្រហែលថ្ងៃមុនខ្ញុំបានទៅចូលរួមកម្មវិធីបុណ្យបងគ្រូធំបែបអ្នកបសីច័ន្ទមនីលោកប្រពន្ធឡើងដើម្បីគេហៅថ្វាយព្រះរាជកុសលដល់សម្តេចយាយណាបងប្អូនក៏ប៉ុន្តែក្រុមសិល្បករសិល្បករនីបែបបុរាណគាត់ច្រៀងផ្ទាល់បងប្អូនបាទសំឡេងក៏លួចដូចចាក់ឌីសអញ្ចឹងបងប្អូនបាទអូយហើយយើងធ្លាប់តែស្ដាប់មកធម្មតាណាតែនៅពេលដែលស្ដាប់សំឡេងគាត់ផ្ទាល់បងប្អូនអើយព្រឺសបល់ហ្មងក៏ប៉ុន្តែនៅពីក្រោយខ្នងនៃភាពជោគជ័យខ្ញុំសូមលើកដល់ចំណុចមួយវីដេអូនេះខ្ញុំនឹងដាក់វីដេអូស៊ិនបានន័យថាសំឡេងស៊ិនមិនអីមិននេះមិនមែនជាការថតស្ទូឌីយោទេណាបងប្អូនគឺថតសំឡេងពីបាសមកបណ្ដោយប៉ុន្តែបើសិនជាសំឡេងនឹងថតពីស្ទូឌីយោនឹងព្រោះបណ្ណាទេបងប្អូនតែនេះដាក់សំឡេងស៊ិនដែលថតចម្លងពីបាសសំឡេងបាសហើយនឹងបងប្អូនយើងរាំរបាំតែសំឡេងស៊ិនដែរបងប្អូនដាក់ទៅគឺសំឡេងមិនអញ្ចឹងប៉ុន្តែវាមានលក្ខណៈមួយគេហៅថាពីរោះហើយរស់រវើកបែបធម្មជាតិហើយនឹងចំណុចមួយចំណុចពីរក្រោយខ្នងនៃភាពជោគជ័យនៃកម្មវិធីបុណ្យដ៏កក្រើកនៅក្នុងវត្តសតនោះខ្ញុំសូមណែនាំបងប្អូនឲ្យស្គាល់ថាតម្រាំតែកម្មវិធីនេះរលូនយ៉ាងនេះគឺมันអាចអត់បានទេអំពីអ្នកដឹកនាំហើយខ្ញុំសូមជម្រាបជូនបងប្អូនថាកម្មវិធីនេះតម្រាំតែបានណាបងគ្រូធម្មវនៈវេស័យលោកតាំងចឹងជាទម្លាប់របស់លោកគឺមុននឹងមានកម្មវិធីយើងខ្ញុំថតបានឃើញស្អាតហ្នឹងព្រះអង្គនឹងមិនដឹងថាចំណាយពេលប្រហែលថ្ងៃទេបងប្អូនត្រេនជាពិសេសដល់កូនសិស្សព្រះអង្គនឹងដើរមិនអីមិនអីមិនធ្វើមិនណាបងប្អូននឹងចំណុចមួយហើយក៏ប៉ុន្តែចំណុចមួយទៀតគឺអ្នកគ្រូរបាំដែលនៅពីក្រោយខ្នងនៃភាពជោគជ័យនៃការរាំដ៏រស់រវើកសំឡេងច្រៀងដ៏ពីរោះរណ្ដំចិត្តនេះគឺអ្នកគ្រូគឺថាមានការលះបង់ខ្លាំងមែនទែនប៉ុន្តែសូមអធិស្ឋានដោយសារខ្ញុំប្រកាសខ្ញុំបាទមិនបានស្គាល់ឈ្មោះគាត់ទេក៏ប៉ុន្តែខ្ញុំបានជួបគាត់ពីរដងលក្ខណៈជួបនេះមិនមែនជួបនិយាយគ្នាទេគឺបានត្រឹមតែឃើញមុខគាត់ឃើញសកម្មភាពក្រៅឆាកបានន័យថាសូមបីតែប្អូនគាត់ច្រៀងបទលើកតុងគេហៅថាគោរពតុងជាតិណាគាត់នៅឈរក្បែរហ្នឹងហើយបើសិនជាមេក្រូរៀងឆ្ងាយគឺគាត់ជួយរុញឲ្យមីក្រូល្មមហើយសមមាត្រនឹងសំឡេងក៏ប៉ុន្តែសំឡេងដែលបងប្អូនគាត់ច្រៀងហ្នឹងលក្ខណៈដូចគេហៅបែបមិនទេបងប្អូនអូប៉ារ៉ាមិនសំឡេងបែបក្លួចខ្ញុំមិនដឹងថាម៉េចបើថាយើងមិនមែនខាងច្រៀងយើងអត់ដឹងថាធ្វើសំឡេងមិនក៏ប៉ុន្តែតែប្រុសហើយសំឡេងនេះគឺពិបាកធ្វើមែនទែនបងប្អូនគឺដូច្នេះហើយការរាំរបាំដ៏រស់រវើកសំឡេងច្រៀងដ៏ពិរោះរណ្ដំគឺมันអាចទៅរួចទេប្រសិនបើគ្មានអ្នកគ្រូនៅពីក្រោយហើយខ្ញុំបានត្រឹមតែលួចថតកាត់ថ្វាយអង្គមលោកបន្តិចទេបងប្អូនដោយសារតែគាត់រវល់ហើយយើងក៏មិនបានទៅបស្រ័យតេតងតែពេលខ្ញុំជឿជាក់ថាឱកាសក្រោយបើសិនជាមានបុណ្យវាសនាជួបគ្នានៅឯវត្តសតទៀតខ្ញុំនឹងធ្វើជាវីដេអូសាកសួរអ្នកគ្រូឲ្យបានថាតើការរំរបាំការបង្រៀននឹងយ៉ាងម៉េចហើយឆ្លងកាត់ការលំបាកយ៉ាងម៉េចហើយមានតម្លៃប៉ុណ្ណាណាបងប្អូនណាហើយមុននឹងចូលដល់វីដេអូនេះឆ្លៀតឱកាសនេះខ្ញុំកណាខ្ញុំបាទក៏សូមត្រេកអរមែនទែនដោយឃើញបងប្អូនយើងមួយចំនួនចូលទៅខមមិនតើបងប្អូនមានអារម្មណ៍ដូចខ្ញុំដែរទេបងប្អូនបាទចូលទៅខមមិនថាកាលពីមុនណាណាគាត់មិនជាចូលចិត្តរបាំចូលចិត្តអីប្រហែលទេអប្សរាអីក៏គាត់មិនសូវជាចាប់អារម្មណ៍មើលប្រហែលទេក៏ប៉ុន្តែតាំងពីជ្រះថ្លាព្រះអង្គគ្រូធម្មវនៈវេស័យមកគាត់ស្រាប់តែបដូរផ្លត់ផ្នត់កំណត់មួយដោយសារតែជ្រះថ្លានឹងព្រះអង្គហើយថាចេះមើលរបាំចេះមើលអីចេះចាប់អារម្មណ៍ចូលចិត្តណាហើយខ្ញុំធ្លាប់និយាយវីដេអូមួយថាខ្ញុំចាប់ផ្ដើមយកចិត្តទុកដាក់ឬក៏ចាប់អារម្មណ៍កាន់តែធ្ងន់ទៅនោះដោយសារតែបានទៅវត្តសតហើយដើរថតព្រះអង្គធម្មវនៈវេស័យហើយស្រាប់តែបងប្អូនខ្លះគាត់គាត់ comment ជាសំណួរគាត់ថាអី
លោកគ្រូដេរៀនទៅតែស្រឡាញ់វប្បធម៌ទៅតែចូលចិត្តរបាំអើបងប្អូនចេះអឺខ្ញុំសូមជម្រាបជូនបងប្អូនអាចពិចារណាថាចេះអឺ background របស់ខ្ញុំគេហៅថាយើងអឺធំនឹងក្តីឡើងយើងរៀនភាសាបាលីរៀនវិន័យបសូតអភិធម្មអីចឹងចឹងក្នុងវត្តដាក់ជីវិតរបស់យើងតាំងពីតូចវិលមកគឺយើងរៀនវិន័យរៀនបាលីរៀនភាសាអីចឹងមកចឹងរឿងរបាំរឿងច្រៀងរឿងអីហ្នឹងគឺយើងអត់ដែរបានឮទេដែលអត់ដែរបានឮហើយក៏មិនសូវជាមានអ្នកណានិយាយអំពីអត់អឺភាពស្រស់ស្អាតនៃរបាំប្រហែលយើងរវល់តែរៀនបងប្អូនសាកសម័យមើលថាអញ្ចេះប្រសិនបើរឿងអីមួយឥឡូវឧទាហរណ៍ថាអឺគេនិយាយពីរឿងហាត់ប្រានប្រយោជន៍នៃការហាត់ប្រានបើសិនតែយើងមិនដែរបានឮសោះយើងច្បាស់ជាអត់ចង់ហាត់ប្រានទេតែបើសិនជានៅក្បែរអ្នកណាម្នាក់និយាយថាហាត់ប្រានទៅសុខភាពល្អអាយុវែងស្អីស្អីចឹងមកយើងច្បាស់ជាចាប់អារម្មណ៍ហើយយ៉ាងណាមិញការដែលយើងចាប់អារម្មណ៍ហើយដកចិត្តខ្លាំងនៅក្នុងការស្រឡាញ់វប្បធម៌រឿងរាំស្គរដៃរបាំអីហ្នឹងទាល់តែមានអ្នកដតីនិយាយឲ្យយើងឮហើយយើងចាប់អារម្មណ៍យើងទៅថតទៅអាចិត្តស្រឡាញ់របស់យើងហ្នឹងកាន់តែមានយ៉ាងណាមិញខ្ញុំបាទបានចំណាយពេលបើគិតទៅវាជិតមួយឆ្នាំទៅហើយនៅក្នុងការដើរថតច្រើនខេតហើយឲ្យតែមានកន្លែងណាសម្ដែងធម៌ទេសនាព្រះអង្គគ្រូធម្មវេវនៈវិស័យច័ន្ទតមនីតែងតែមានរបាំជូនពរឬក៏បាច់ផ្កាយអញ្ចឹងណាហើយយូរយូរទៅយើងក៏ស្វំហើយចាប់ផ្ដើមឃើញភាពស្រទន់នៃអប្សរាហើយយើងចាប់ផ្ដើមសិក្សាអំពីប្រវត្តិអប្សរាថាតើតម្រាំតើបានរាំរស់រវើកទន់ភ្លន់នេះតើឆ្លងកាត់យ៉ាងម៉េចបងប្អូនបាទគឺឆ្លងកាត់ច្រើនណាស់បងប្អូនហើយភាពលំបាកនៃអប្សរានោះក៏លះបង់បណ្ណាហើយថ្ងៃនេះតើមាននរណាខ្លះជួលគាត់ទៅរាំបងប្អូនតន្ត្រីសម័យបទចម្រៀងដែលខនសឺតគេច្រៀងតាមអាយុមួយផ្លេតហ្នឹងបានរាប់ម៉ឺនដុល្លាររាប់ពាន់ដុល្លារគេច្រៀងតែប្រហែលបទទេតែអប្សរាបងប្អូននៅគ្នារាំចងប់ហើយមួយឆ្នាំមានប្រហែលរងដែលជួលដែលអញ្ជើញពួកគាត់ទៅរាំបងប្អូនមានតិចណាស់តិចមែនទេហើយឆៃយ៉ាំដែលគេរំអីទៅទូងស្គរលក់កឆេងអីហ្នឹងមើលទៅសបាយណាស់ហ្នឹងតើមួយឆ្នាំមានប្រមាណរោងនៅជើងគាត់ទៅវាយសឹងតែផុតពូចតែបងប្អូនបាទសឹងតែគ្មានអ្នកគ្រប់គ្រងតើដូច្នេះហើយខ្ញុំដើរថតទៅស្រាប់តែឃើញចឹងមកក៏យើងចាប់ផ្ដើមឃើញអំពីគុណតម្លៃនៃការលះបង់នៃការតស៊ូរបស់ពួកគាត់គាត់លះបង់ណាស់ហើយបើថាឲ្យគាត់ខ្លាយទៅជាអ្នកមានដែលរំរបាំនោះគ្មានទេបងប្អូនតើមានអ្នករំរបាំណាដែលខ្លាយទៅជាលោកជំទាវដែលថាលុយកាក់សម្បើមអត់មានទេតើអ្នកមានឆៃយ៉ាំណាដែលខ្លាយទៅជាអុកញ៉ាអ្នកលោតឆៃយ៉ាំអ្នកលេងតខោណាខ្លាយអុកញ៉ាបងប្អូនខ្ញុំនិយាយនេះខ្ញុំមិនមែនគេហៅថាមិនអោយតម្លៃទេក៏បើចង់និយាយថាតម្លៃនៃការតស៊ូតម្លៃនៃការស្រឡាញ់តម្លៃនៃការលះបង់របស់គាត់នឹងគឺធំណាស់តោះតែយើងមើលឃើញចំណុចហ្នឹងបងប្អូនបាទបានដឹងថាអូអស្ចារ្យមែនទែនហើយតាំងពីខ្ញុំចាប់អារម្មណ៍ថតឬក៏ចូលចិត្តអប្សរាមកមិនថាអប្សរាយ៉ាងម៉េចទេឲ្យតែគាត់ស្លៀកឈុតអប្សរាហើយគាត់រាំបងប្អូនមុខគាត់មិនក៏មើលទៅស្អាតដែរមានភាពស្រទន់អាហ្នឹងឯងគេហៅថាអប្សរាគឺស្ត្រីសួរហើយឱកាសដែលយើងបានមើលភាពច្រើនបងប្អូនទាំងខ្ញុំហ្នឹងគឺមានតែវត្តសុទ្ធហើយឬក៏ទៅតាមថតព្រះអង្គគ្រូលោកសំដែងធម៌ទៅក៏ជួយមានឱកាសបានមើលទៅហើយយើងងាយបានមើលទេបងប្អូនអញ្ចឹងអឺនៅពីក្រោយខ្នងនៃភាពជោគជ័យនេះគឺមានច្រើនមែនទែនបងប្អូនឥឡូវដើម្បីកុំខាពេខ្ញុំចង់ឲ្យបងប្អូនចូលទៅមើលវីដេអូ Zin នៅក្នុងទាំងអស់គ្នាហើយបងប្អូនជួយខមមិនថាតើបងប្អូនចាប់ផ្ដើមចាប់អារម្មណ៍លោកបំឬក៏ស្អីហ្នឹងចាប់ពីពេលណាមកហើយឃើញគុណតម្លៃហ្នឹងយ៉ាងម៉េចចាំជួយខមមិនខ្ញុំផងបងប្អូនតោះយើងចូលទៅមើលវីដេអូជាមួយតែម្ដងបាទSo
បទៅទៀតនេះទូលព្រះបង្គំសូមថ្វាយនឹងជូននៅរបាំមโนសញ្ចេតនារបាំនេះបានបង្ហាញពីមโนសញ្ចេតនានិងស្នេហាដ៏ជ្រាលជ្រៅរវាងក្សត្រានិងក្សត្រីពោលគឺការបដោះបដងស្នេហាដែលបង្ហាញបងប្អូនមកដើមត្នោតដើមត្នោតដែលឆ្លាក់ចេញពីស្ពានថ្មបរានៅវត្តសុទ្ធបងប្អូនចេញជាដើមត្នោតបងប្អូនបាទអូបាទស្អាតណាស់ស្អាតស្អាតបងប្អូនបាទព្រះអង្គគ្រូធម្មប្រសិទ្ធិធ្លាប់ប្រើបាទ
កន្លែងសឹងរបស់ព្រះអង្គកូនខ្ទោមណាបងប្អូនបាទឥឡូវហ្នឹងនេះកន្លែងគេបើកឲ្យមើលបងប្អូនបាទនេះកន្លែងព្រះអង្គសឹងបាទស្អីស្អីណាកូនខ្ទោមនេះប៉ុន្តែធ្វើខ្ទោមមួយប្រក់ពីលើទៀតបងប្អូនបាទមើលមកយ៉ាងមើលមកយ៉ាង